ល់កខ្វក់ឬក៏ pollution d'air កំពុងតែក្លាយទៅជាចំណាត់សម្រាប់មនុស្សជាតិកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃកាលពីសប្តាហ៍មុនខ្យល់ប្រកបទៅដោយសារធាតុពុលនេះបានក្លាយទៅជាប្រធានបទនៃការតស៊ូមតិយ៉ាងផុសផុលបំផុតនៅប្រទេសចិនពីព្រោះថាក្រុងប៉េកាំងទាំងមូលព្រមទាំងទីក្រុងធំផ្សេងទៀតរបស់ចិនជាង10គ្របដណ្ដប់ស្ទើរតែទាំងស្រុងដោយភាពអាប់អួរផ្សែងអាប់រកស្ទើរតែដកដង្ហើមមិនកើតមើលមុខគ្នាមិនស្គាល់ចរាចរណ៍ត្រូវស្គាំងស្ទះអាញាធិបតេយ្យប៉េកាំងពេលនេះកំពុងតែរៀបចំចាត់វិធានការមួយដោយសង្ឃឹមថានឹងអាចជួយទ្រទ្រង់កុំឲ្យខ្យល់អាកាសមានសារធាតុពុលច្រើនពេកវិធានការទាំងនោះគ្មានអ្វីក្រៅអំពីចំណាត់ការដែលធ្លាប់ធ្វើមកកាលពីពេលមុននោះទេដែលមានកម្រិតពុលក្នុងបរិយាកាសកើនឡើងជ្រុលហួសហេតុនោះឡើយនោះគឺការបិទរោងចក្រឧស្សាហកម្មដែលដើរដោយធ្យូងថ្មដើម្បីកាត់បន្ថយការបញ្ចេញផ្សែងពុលឬក៏ហាមឃាត់មិនឲ្យរថយន្តមួយចំនួនបើកកាត់ក្នុងទីក្រុងឡាក់កម្រិតសារធាតុពុលក្នុងខ្យល់កាន់តែខ្ពស់សុខភាពរបស់ប្រជាពលរដ្ឋដែលត្រូវការដកដង្ហើមនិងខ្យល់កខ្វក់ទាំងនោះជារៀងរាល់ថ្ងៃក៏ត្រូវតែរងគ្រោះទៅតាមនោះដែរដូច្នេះគ្មានអ្វីដែលភ្ញាក់ផ្អើលឡើយនៅពេលដែលគេឃើញរបាយការណ៍តាក់ទងទៅនឹងសុខភាពរបស់បណ្ដាជនចិននោះកាលពីឆ្នាំ2011សារព័ត៌មានរដ្ឋរបស់ចិនគឺ China Daily បានបោះផ្សាយតួលេខមួយបញ្ជាក់អំពីចំនួនអ្នកកើតមហារីកសួតថាបានកើនឡើងដល់ទៅ 60% ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះនៅប្រទេសចិនខណៈដែលអ្នកជក់បារីមានចំនួននៅថេសោះនោះនៅពេលនិយាយថាខ្យល់ពុលគឺមកពីខ្យល់នោះក៏ខ្វក់មានលំអងតូចឆ្មាយ៉ាងខ្លាំងមើលមិនឃើញនឹងភ្នែកទេគឺរសាត់នៅពេញអាកាសហើយលំអងឬក៏ធាតុទុយល្អិតនេះចូលមកក្នុងខ្លួនមនុស្សបានតាមផ្លូវដង្ហើមទៅរំសួតនិងបង្កជាជំងឺផ្លូវដង្ហើមផ្សេងជាច្រើនបើតាមអនុសាសន៍របស់អង្គការសុខភាពពិភពលោកដើម្បីរក្សាសុខភាពពីគ្រោះថ្នាក់បង្កឡើងដល់ខ្យល់កខ្វក់ខ្យល់អាកាសទាំងនោះត្រូវមានកម្រិតធាតុល្អិតឆ្មាបំផុតត្រឹមដែលមានកម្រិតតូចយ៉ាងតែនគឺតូចក្នុងកម្រិត 2.5 មីក្រូម៉ែត្រកុំឲ្យលើសពី20 មីក្រូក្រាមក្នុង1ម៉ែត្រគីបខ្យល់បើដល់300នោះនៅមានគ្រោះថ្នាក់ខ្លាំងណាស់ចំពោះសុខភាពហើយឯនៅប្រទេសចិនវិញកាលពីសប្តាហ៍មុននោះកម្រិតពុលនៅក្នុងខ្យល់បានកើនឡើងដល់ទៅជាង755ប្រសិនបើក្រុងណាមួយចេះកាត់បន្ថយកម្រិតសារធាតុពុលនៅក្នុងខ្យល់បានដូចជាការណែនាំរបស់អង្គការសុខភាពពិភពលោកនោះអាយុកាលជាមធ្យមសង្ឃឹមរស់បានរបស់មនុស្សម្នាក់អាចកើនឡើងបានដល់ទៅ2ឆ្នាំជាឧទាហរណ៍ជាក់ស្ដែងនៅទីក្រុងប៉ារីប្រទេសបារាំងប្រសិនបើបារាំងអាចបញ្ចុះកម្រិតសារធាតុល្អិតឲ្យមកនៅត្រឹមតែ 16.5 វិញនោះបណ្ដាជនបារាំងដែលមានវ័យបច្ចុប្បន្ន30ឆ្នាំនឹងអាចចំណេញអាយុបានដល់ទៅ6ខែឥឡូវនេះយើងងាកត្រឡប់មកចាប់អារម្មណ៍នឹងផលប៉ះពាល់នៃខ្យល់កខ្វក់ចំពោះសុខភាពវិញពីព្រោះថាពេលនេះអ្នកស្រាវជ្រាវបានស្គាល់អំពីផលវិបាកនៃខ្យល់ពុលហើយក៏បានយល់ដឹងអំពីផលប្រយោជន៍នៃខ្យល់អាកាសល្អបរិសុទ្ធដែរប្រសិនបើយើងអនុវត្តបានតើសារធាតុពុលអ្វីខ្លះដែលមានបង្កប់នៅក្នុងខ្យល់ក្នុងបរិយាកាសនៅតាមទីក្រុងធំសូមអញ្ជើញស្ដាប់ប្រសាសន៍របស់វិជ្ជបណ្ឌិត Laurent Pascal វិជ្ជបណ្ឌិតឯកទេសផ្នែកជំងឺរាតត្បាតនៅវិទ្យាស្ថានតាមដានសុខភាពសាធារណៈតំបន់ Provence-Alpes-Côte d'Azur ប្រទេសបារាំង On ne respire pas un seul polluant. Nous, on mesure des indicateurs, mais on respire un cocktail de polluants. តាមការពិតយើងស្រូបដង្ហើមនាំយកធាតុពុលមិនមែនតែមួយមុខទេគឺសារធាតុពុលលាយឡំគ្នាយ៉ាងច្រើនប៉ុន្តែធាតុពុលខ្លាំងជាងគេដែលឃើញមានច្រើននៅតាមទីក្រុងរបស់អឺរ៉ុបគឺអុកស៊ីដាហ្សូតធាតុល្អិតបំផុតដែលមានអង្កត់ផ្ចិតប្រវែងតែ 2.5 មីក្រូនដែលហៅជាភាសាបារាំងថា PM 2.5 ហើយនឹងធាតុពុលអូโซនដែលមានច្រើននៅក្នុងរដូវក្តៅមុនពេលមានពន្លឺអ៊ូត្រាវីយ៉ូឡេពន្លឺព្រះអាទិត្យខ្លាំងសារធាតុពុលបង្កឡើងដោយឧស្សាហកម្មនៅប្រទេសខ្លះមានការធ្លាក់ចុះមែនប៉ុន្តែជាសំណាងអាក្រក់បច្ចុប្បន្ននេះផ្សែងឡានផ្សែងម៉ូតូបានមកជំនួសផ្សែងពុលឧស្សាហកម្មព្រោះចរាចរណ៍យានយន្តឡានម៉ូតូកើនឡើងឥតឈប់នៅតាមទីក្រុងធំៗ Malheureusement, la pollution industrielle a un petit peu été remplacée dans nos villes par la pollution liée au trafic, puisqu'il y a eu une augmentation de l'utilisation de la voiture
voitures. ចុះតើសារធាតុនៅក្នុងខ្យល់ទាំងអស់នេះបង្កគ្រោះថ្នាក់យ៉ាងណាខ្លះដល់សុខភាពតើនាំឲ្យកើតជំងឺអ្វីខ្លះទៅខ្ញុំបានរៀបរាប់អំបញ្ញមិញពីខាងដើមថាមានជំងឺបេះដូងជំងឺផ្លូវដង្ហើមនិងជំងឺមហារីកនេះសុទ្ធតែជាជំងឺសំខាន់ៗដែលបង្កឡើងដោយខ្យល់ពុលខ្យល់កខ្វក់មែនទេចា៎ Oui, ce sont les principales. Alors, tout d'abord, puisqu'on respire les polluants, ils atteignent... ចាមែនហើយនេះជាជំងឺធំៗនិងសំខាន់ដែលបង្កឡើងខ្យល់កខ្វក់ព្រោះយើងដកដង្ហើមទៅស្រូបយកធាតុពុលចូលទៅក្នុងខ្លួនធ្វើឲ្យប៉ះពាល់ដោយផ្ទាល់ដល់ប្រព័ន្ធផ្លូវដង្ហើមសារធាតុពុលដែលមាននៅក្នុងខ្យល់បរិយាកាសអាចបង្ករោគធ្ងន់ឬស្រាលជំងឺស្រាលឲ្យរោគសញ្ញារំខានជាច្រើនដូចជាក្អកពិបាកដកដង្ហើមរលាកច្រមុះលាក់និងលាក់ចំណែករោគធ្ងន់វិញដែលអាចធ្វើឲ្យស្លាប់បានមានជាអាចជំងឺរលាកទងសួតរ៉ាំរ៉ៃជំងឺហឺតយើងបានដឹងបន្ថែមទៀតតាំងពីជាង10ឆ្នាំមុនថាខ្យល់ពុលនេះក៏ប៉ះពាល់យ៉ាងខ្លាំងដល់ប្រព័ន្ធសរសៃឈាមបេះដូងព្រោះធាតុល្អិតតូចអាចឈានចូលកប់ទៅក្នុងប្រព័ន្ធផ្លូវដង្ហើមយ៉ាងជ្រៅហើយក៏អាចឆ្លងកាត់ដល់ប្រព័ន្ធដំណើរឈាមធ្វើឲ្យរំខានដល់សរសៃឈាមបង្កជាជំងឺបេះដូងជាច្រើនរួមមានចុកទ្រូងឬក៏ស្ទះសរសៃឈាមស្លោកសាច់ដុំបេះដូងនិងធ្ងន់ធ្ងរជាងនេះទៅទៀតការស្រូបខ្យល់ពុលនេះយូរទៅនឹងធ្វើឲ្យងាយកើតជំងឺមហារីកសួត de poitrine et l'infarctus du myocarde. Et on a des données maintenant qui laissent à penser que l'exposition à long terme pourrait favoriser le cancer du poumon. ជាសំណួរចុងក្រោយតើប្រជាជនជំពូកណាដែលងាយនឹងទទួលរងគ្រោះអំពីខ្យល់អាកាសក្រោះខ្វក់ខ្យល់មិនបរិសុទ្ធទាំងអស់នេះចា៎ Alors ces populations vulnérables, on va identifier donc les personnes âgées, également les femmes enceintes. ចាអ្នកដែលងាយរងគ្រោះជាងគេគឺមនុស្សចាស់ស្ត្រីមានផ្ទៃពោះកុមារនិងមនុស្សដែលមានប្រព័ន្ធការពារខ្លួនទន់ខ្សោយចំណែកស្ត្រីមានផ្ទៃពោះនិងទារកទើបនឹងកើតដែលទន់ជ្រាយជាងគេនោះការប្រឈមមុខស្រូបយកខ្យល់កខ្វក់អាចនឹងធ្វើឲ្យសុខភាពសុខមិនល្អពេលកំពុងពោពោះពេលនេះនឹងងាយជំរុញឲ្យមានអាការៈលើឈាមធ្ងន់ធ្ងរដល់ស្ត្រីមានកមានផលវិបាកផ្សេងពេលសម្រាលកូនទារកក្នុងផ្ទៃលូតលាស់យឺតយ៉ាវឬក៏កើតមុនកាលកំណត់ភាពប្រឈមនឹងការស្រូបខ្យល់អាកាសកខ្វក់នេះមានជាប់ពាក់ព័ន្ធយ៉ាងខ្លាំងទៅនឹងសង្គមសេដ្ឋកិច្ចនិងជីវភាពរបស់ប្រជាពលរដ្ឋពលគឺអ្នករស់នៅជាប់នឹងដងផ្លូវចិត្តអាកាសយានដ្ឋានចិត្តរោងចក្រឧស្សាហកម្មនិងរោងចក្រសម្រាមរងគ្រោះខ្លាំងជាងគេ pour participer à une aggravation de communautés ethniques défavorisées et proximité à une décharge, un axe de transport, un aéroport.